ម្តេចតេជោហ៊ុនសែនអញ្ជើញទទួលសញ្ញាបត្របណ្ឌិតកិត្តិយសលើផ្នែកភាពជាអ្នកដឹកនាំនិងការកសាងសន្តិភាពផ្ដល់ដោយសាកលវិទ្យាល័យដុងគុតវ៉ៃរបស់កូរ៉េខាងត្បូងនាព្រឹកថ្ងៃទី12ខែកញ្ញាឆ្នាំ2024សម្តេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញទទួលសញ្ញាបត្របណ្ឌិតកិត្តិយសភាពជាអ្នកដឹកនាំនិងការកសាងសន្តិភាពដែលរៀបចំដោយសាកលវិទ្យាល័យដុងគុតវ៉ៃខេត្តខ្ជុងសាងបុកដូសាធារណរដ្ឋកូរ៉េក្នុងឱកាសនៃការទទួលសញ្ញាបត្របណ្ឌិតកិត្តិយសនេះសម្តេចតេជោហ៊ុនសែនក៏បានផ្ដល់កិត្តិយសធ្វើបកថាស្ដីពីបទពិសោធន៍របស់ប្រទេសកម្ពុជាក្នុងការរំដោះជាតិការកសាងសន្តិភាពការផ្សះផ្សានិងការកសាងជាតិឡើងវិញពីប្រទេសដែលហែកហួរដោយសង្គ្រាមនិងវាលពិឃាតមកជាប្រទេសជាតិដែលពោពេញដោយសន្តិភាពការរួមរស់ជាមួយគ្នាសហស្ថិរភាពនិងការអត់ឱនសម្តេចតេជោហ៊ុនសែនបានថ្លែងបកថាចែករំលែកបទពិសោធន៍នៃការដឹកនាំប្រទេសអំពីប្រវត្តិនៃការតស៊ូដឹកនាំនៅលើកំណត់ផ្លូវដកបាត់បែនលំបាកស្មុគស្មាញនិងស៊ូបដូរផ្ដាច់គណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសឲ្យឈានមុខជាជំហានជំហានជំនះរាល់ឧបសគ្គបង្កើតបានសមិទ្ធផលធំធំជាប្រវត្តិសាស្ត្រយ៉ាងច្រើនជូនជាតិក្នុងបព្វហេតុស្ដារកសាងនិងការពារមាតុភូមិការប្រមូលកម្លាំងមហាសាមគ្គីជាតិក្រោមទង់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាវាយផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតទទួលបានជ័យជំនះជាប្រវត្តិសាស្ត្រនៅថ្ងៃទី7ខែមករាឆ្នាំ1979ធ្វើឲ្យប្រជាជាតិបានរស់រានមានជីវិតឡើងវិញបញ្ចប់សក្ដិរាជដ៏ខ្មៅងងឹតបំផុតហើយបើកនៅសក្ដិរាជថ្មីរបស់កម្ពុជាគឺឯករាជ្យសេរីភាពប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គមសម្តេចតេជោហ៊ុនសែនបានចែករំលែកបទពិសោធន៍ផងដែរថាមូលដ្ឋានជ័យជំនះ7មករាបាននាំមកជូនប្រជាជនវិញនៅសិទ្ធិសេរីភាពគ្រប់យ៉ាងដែលត្រូវបាត់បង់ទាំងស្រុងក្នុងរបបប៉ុលពតជាពិសេសសិទ្ធិនៃការរស់រានមានជីវិតនៅកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ប្រជាជនការផ្សះផ្សាបង្រួបបង្រួមជាតិរហូតសម្រេចបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991សម្តេចតេជោហ៊ុនសែនបានបញ្ជាក់ទៀតថាកម្ពុជាក្រោមការដឹកនាំរបស់សម្តេចបានបញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃបង្កើតបានសន្តិភាពនិងឯកភាពជាតិពេញលេញនិងឯកភាពទឹកដីទាំងស្រុងចាប់ពីចុងឆ្នាំ1998មកតាមរយៈការអនុវត្តគោលនយោបាយឈ្នះឈ្នះសម្តេចតេជោហ៊ុនសែនបានលើកឡើងដែរថាការស្ដារនិងកសាងសង្គមជាតិពីស្ថានភាពត្រូវបានបំផ្លាញខ្ទេចខ្ទីដល់ឬគល់ឲ្យរស់ឡើងវិញនិងមានស្ថិរភាពជាជំហានជំហានរហូតឈានដល់ដំណាក់កាលអភិវឌ្ឍលើគ្រប់វិស័យប្រកបដោយចីរភាពនិងសមត្ថភាពធ្វើឲ្យសង្គមជាតិមានការផ្លាស់ប្ដូរមុខមាត់ដែលពុំអាចគិតស្មានសម្តេចតេជោបានបញ្ជាក់ទៀតថាប្រទេសជាតិមួយត្រូវតែជាម្ចាស់លើប្រទេសរបស់ខ្លួនជាជោគវាសនារបស់ខ្លួនឯងសន្តិភាពមិនអាចរក្សាបានទេសូមជម្រាបថាសាកលវិទ្យាល័យដុងគុកវ៉ៃគឺជាគ្រឹះស្ថានឧត្តមសិក្សាដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញមួយនៅក្នុងប្រទេសនិងទទួលបានការគាំទ្រពីរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េព្រមទាំងមានប្រវត្តិដ៏យូរអង្វែងនិងបានចូលរួមយ៉ាងសកម្មក្នុងការអប់រំនិងលើកកម្ពស់គុណតម្លៃរបស់ប្រទេសជាតិបច្ចុប្បន្នសាកលវិទ្យាល័យនេះមាន11មហាវិទ្យាល័យដែលមាន56ដេប៉ាតឺម៉ង់ការអប់រំនៅសាកលវិទ្យាល័យនេះផ្ដោតសំខាន់លើទ្រឹស្ដីរបស់ព្រះពុទ្ធពាក់ព័ន្ធនឹងការបង្កើនប្រាជ្ញាស្មារតីនិងបេសកកម្មបណ្ដុះបណ្ដាធនធានមនុស្សឲ្យមានសមត្ថភាពដើម្បីចូលរួមកសាងសង្គមដ៏ភ្លឺស្វាងនិងត្រចះត្រចង់
ទស្សនវិស័យនៃការអប់រំនេះស្របតាមកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការលើកកម្ពស់ធនធានមនុស្សដែលមានសមត្ថភាពនិងអ្នកដឹកនាំប្រកបដោយក្រមសីលធម៌និងមនសិការសាកលវិទ្យាល័យដុងកុកវ៉ៃក៏បានចូលរួមផងដែរនៅក្នុងគម្រោងគំនិតដូចផ្ដើមនានាដែលគាំទ្រដោយរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េក្នុងការពង្រឹងកិត្តិនាមរបស់ខ្លួនទាំងក្នុងប្រទេសនិងអន្តរជាតិ